បាទពុកម៉ែបងប្អូននេះគឺជាផ្នែកចំហៀងនៃបែកខាងលើនៃច្រកហូររបស់ស្ពានកែងរបស់យើងហើយកម្លាំងទឹកហូរពីលើបាទនេះគឺជាមានទេសភាពបែបនេះបងប្អូនបាទហើយកម្លាំងទឹកគឺហូរខ្លាំងគ្រាន់បើដែរបងប្អូនបាទប្រហែលជានៅបែកខាងលើនោះមានផ្ទុកទឹកធំបងប្អូនបាទអញ្ចឹងហូររៀងគ្រាន់បើដែរហើយនៅក្នុងនៅក្រោមវត្តលូយើងនេះគឺមានដើមពលត្រីបាទហើយត្រីប្រហែលជាមានច្រើនបងប្អូនបាទអញ្ចឹងនេះបងប្អូនទស្សនវិជ្ជាបែកខាងលើគឺអញ្ចឹងបាទហើយមានដើមពលត្រីបងប្អូនបាទទឹកហូរបាទទឹកហូរខ្លាំងបងប្អូនបាទនៅនេះអាចគេមកបបកត្រីបងត្រីបាទបងប្អូនមើលបែកខាងក្រោមនេះលូបាទនេះបងប្អូនបាទទឹកហូរខ្លាំងបាទហើយខ្ញុំនឹងស៊ូមឲ្យបានធំចែកជូនបងប្អូនបានទេសនាកាលនោះហូរខ្លាំងដែរបងប្អូនបាទនេះចាក់ទៅទលេសាបដែរបងប្អូនចាក់ចូលទៅទលេសាបបាទហើយដាក់4ចុចទៅបងប្អូនបាទបងប្អូនកម្រិត4ចុចនេះមិនដែរបងប្អូនគឺទឹកហូរខ្លាំងបាទនេះទីទឹកធំល្វឹងល្វើយបងប្អូនបាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលបានតែងតែនិយមតាមដានទស្សនារាល់វីដេអូរបស់ Cambodia View Channel ដែលខ្ញុំបាទធ្វើការអាប់ឡូតជារៀងរាល់ថ្ងៃទាក់ទងទៅនឹងទេសភាពនៅក្នុងប្រទេសកម្ពុជាបាទមិនថាទេសភាពទេបងប្អូនទាក់ទងទៅនឹងការរស់នៅទាក់ទងទៅនឹងការធ្វើអ្វីមួយគឺខ្ញុំនឹងធ្វើបែបបទបង្ហាញជូនដើម្បីឲ្យបានបងប្អូនទស្សនាទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះផងដែរខ្ញុំបាទសូមលើកយកវីដេអូទីតាំងមួយកន្លែងដែលមានទីតាំងនៅក្នុងខេត្តសៀមរាបស្ថិតនៅក្នុងស្រុកបាទក្នុងស្រុកសៀមរាបនេះដែរបងប្អូនបាទក្នុងប្រាសាទបាគងបាទសុំទោសបាទហើយទីតាំងនេះគឺជាទីតាំងគេហៅថាស្ពានក្អែកបើបងប្អូនស្គាល់បងប្អូនប្រហែលជាអាចដឹងហើយព្រោះអ្នកដែលធ្លាប់នៅខេត្តសៀមរាបឬក៏ជិះកាត់ទីតាំងខេត្តសៀមរាបណាបងប្អូនបាទហើយទីតាំងនេះគឺមានទឹកហូរខ្លាំងដោយសារតែដែលអ្វីដែលខ្ញុំកំពុងធ្វើគឺស្ថិតនៅក្នុងរដូវវស្សាបាទរដូវទឹកជន់ឬក៏រដូវភ្ជុំបិណ្ឌហ្នឹងឯងបងប្អូនបាទហើយនេះគឺជាទស្សនវិជ្ជាស្ពានហើយមានចរាចរណ៍រថយន្តបរឆ្លងកាត់ទាំងម៉ូតូទាំងឡានបាទហើយនឹងមធ្យោបាយនៃការធ្វើដំណើរផ្សេងបាទបងប្អូននេះគឺជាកម្លាំងទឹកនៃទឹកចំនួនទឹកភ្លៀងដែលហូរចាក់ពីទិសខាងជើងឆ្ពោះទៅកាន់ទិសខាងត្បូងបាទហើយវីដេអូរបស់ខ្ញុំគឺធ្វើលើទូរស័ព្ទដៃហើយខ្ញុំធ្វើអត់បានពេញលេញ zoom អត់បានឆ្ងាយប៉ុន្តែអ្វីដែលខ្ញុំបដោតគឺការមើលឃើញនិងស្ដាប់ឮបាទអញ្ចឹងខ្ញុំនឹងធ្វើវីដេអូនេះចាក់ពីក្រោមទៅលើហើយខ្ញុំនឹងផ្ដិតយកទេសភាពខាងលើចែកជូនបងប្អូនបានទស្សនាបាទនេះរដូវខែទឹកឡើងបាទគឺខែកញ្ញានេះបងប្អូនគឺបងប្អូនបានឃើញហើយគឺទេសភាពទឹកគឺអញ្ចឹងឯងកត្រាយជាប់កត្រាយច្រើនបងប្អូនបាទយើងមានកន្លែងទឹកហូរបន្តទៅក្រោមទៀតបងប្អូនជាមួយខ្ញុំធ្វើដំណើរទៅបែកហ្នឹងហើយផ្ដិតយកទេសភាពចែកជូនបងប្អូនបានទស្សនាហើយ ខ្ញុំ
ខ្ញុំនឹងធ្វើការអាប់ឡូតជារៀងរាល់ថ្ងៃរាល់វីដេអូដែលខ្ញុំមានរាល់វីដេអូដែលខ្ញុំធ្វើបានបងប្អូននឹងបានទេសនាជារៀងរាល់ថ្ងៃតែម្ដងបាទថ្ងៃនេះខោជាប់កត្រៃទេបងប្អូនបាទថ្ងៃធ្វើម៉េចឲ្យតែបានវីដេអូបាទអាប់ឡូតរាល់ថ្ងៃបងប្អូនរាល់ថ្ងៃនេះខ្ញុំអាប់ឡូតមួយថ្ងៃ3វីដេអូបាទទោះតែត្រង់មួយថាខ្ញុំអាប់ឡូតអត់ទៀងម៉ោងតែប៉ុណ្្នឹងបាទប៉ុន្តែការអាប់ឡូតគឺនៅតែមានចែកជូនបងប្អូនបានទេសនារៀងរាល់ថ្ងៃបាទតែបើទិដ្ឋភាពខាងនោះគឺយើងទៅអត់កើតទេបងប្អូនដោយសារមានទឹករហូតអញ្ចឹងយើងអាចឆ្លងទៅយកទេសនីយភាពទឹកហូរនៅខាងចុងនោះបានទេបាទគឺមានតែយើងថតឲ្យអត្ថាធិប្បាយទៅនឹងទាំងទេសនីយភាពទឹកខាងនេះបងប្អូនបាទបងប្អូនរដូវទឹកឡើងអញ្ចឹងបងប្អូនគឺពីខាងទលេសាបហូរពីក្រោមមកលើបាទហើយទឹកជន់ពីលើទៅក្រោមអញ្ចឹងជាជំនួយដល់ការឡើងនៃទឹកទលេសាបបាទហើយបងប្អូនរដូវនេះគឺសម្បូរត្រីជាពិសេសពេលទឹកហូរហ្នឹងបងប្អូនគឺសម្បូរកូនត្រីតូចបាទក៏ដូចជាត្រីធំដែរបងប្អូនអញ្ចឹងខ្ញុំរកផ្លូវចូលទៅខាងនោះវិញបាទប្រជាជនតែងតែនេសាទដោយការរីមងរីសន្ទូចដាក់ទ្រូឬក៏ត្រង់ត្រីអញ្ចឹងបងប្អូនបាទគឺគាត់អាចយកមកធ្វើម្ហូបគាត់អាចយកទៅលក់បាទដោះដូរដើម្បីដោះស្រាយជីវភាពរបស់គាត់អញ្ចឹងណាបងប្អូនបាទហើយទេសភាពទឹកហូរនៅពេលនេះគឺខ្លាំងហើយបើសិនជាបងប្អូនអ្នកដែលចូលចិត្តលេងទឹកអីបើអត់ចេះហែលទឹកទេកុំមកលេងឬក៏បើអ្នកចេះហែលក៏ដោយគឺត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទដោយសារកម្លាំងទឹកហ្នឹងគឺហូរខ្លាំងបាទវាអាចគួចវាអាចមានរឿងដែលកើតឡើងជាយថាហេតុហើយយើងអត់ប្រមាទទេណាបងប្អូនបានរាល់ការលេងទឹកគ្រប់ទីកន្លែងមិនថាទឹកទលេទឹកបារាយទឹកបឹងបួសមុទ្រទេបងប្អូនឬទឹកជ្រោះទឹកធ្លាក់ទេគឺបងប្អូនត្រូវតែធ្វើការប្រុងប្រយ័ត្នជានិច្ចបាទបងប្អូនប្រហែលថ្ងៃនេះភ្លៀងអត់សូវខ្លាំងទឹកអត់សូវឡើងកាលពីប្រហែលថ្ងៃមុនគឺទឹកឡើងរាជវាស្រែនេះបងប្អូនបាទគឺកម្លាំងទឹកឡើងខ្លាំងមែនទែនតែខ្ញុំអត់បានធ្វើខ្ញុំស្ដាយដែរដោយសារពេលវេលាគឺខើចអញ្ចឹងទៅយើងធ្វើអត់បានអញ្ចឹងណាហើយឥឡូវនេះម៉ោង7:11ថ្ងៃត្រង់ទៅហើយខ្ញុំឆ្លៀតធ្វើដោយសារខ្ញុំធ្វើដំណើរទៅកាន់កន្លែងការងារផងដែរអញ្ចឹងឆ្លៀតធ្វើឲ្យបាន 4-10 នាទីដើម្បីអាប់ឡូតចែកជូនបងប្អូនបានទេសនាបាទហើយខ្ញុំនឹងឡើងទៅបែកខាងលើនៃស្ពានខាងនោះហើយខ្ញុំនឹងធ្វើការថតផ្ដិតយកផ្ទាំងទេសនីយភាពពីលើបាទហើយនឹងកម្លាំងទឹកហូរបាទបងប្អូននេះខ្ញុំដាក់ពង្រីកឲ្យធំហើយបងប្អូនបានទេសនាឲ្យចិត្តនៅទិដ្ឋភាពទឹកហូរបាទហើយខ្ញុំនឹងផ្ដិតយកបន្ថែមទៀតពីខាងលើចែកជូនបងប្អូនបានទេសនាទាំងអស់គ្នាបាទកម្រិតគុណភាព 4.3 បាទបងប្អូនគឺវាអាចបែករួមបន្តិចដែរបងប្អូនប៉ុន្តែយ៉ាងណាក៏យើងអាចបានឃើញទាំងទេសនីយភាពទឹកថ្លៀងធំដែរបងប្អូនបាទហើយនៅខាងក្រោមនោះមានបងប្អូនគាត់ត្រង់ត្រីបងប្អូនបាទក៏ដាក់ស្បៃត្រង់ហើយអាចជាបានត្រីច្រើនបងប្អូនបាទប៉ុន្តែយើងអត់ដឹងតែឆ្លងចូលតាមណាទេបងប្អូនដោយសារខ្ញុំថាឆ្លងទៅខាងនោះមានអូកាត់មួយទៀតបាទអញ្ចឹងជាហេតុដែលធ្វើឲ្យយើងអត់អាចទៅថតទឹកធ្លាក់នៅបែកខាងនោះបានបងប្អូនបាទបងប្អូននេះកម្លាំងទឹកហូរខ្លាំងបាទគឺខេត្តសៀមរាបយើងនេះបងប្អូនគេហៅថាស្ពានក្អែកបាទនៅចន្លោះរវាងស្វាយធំនិងប្រាសាទបាគងបាទគឺចន្លោះទឹកស្ពាននេះគឺនៅប្រឡោះម្លឹងឯងបងប្អូនបាទអញ្ចឹងយើងធ្វើដំណើរទៅខាងលើទៀតបងប្អូនបាទអរគុណច្រើនបាទពុកម៉ែបងប្អូននេះគឺជាផ្នែកចំហៀងនៃបែកខាងលើនៃច្រកហូររបស់ស្ពានក្អែករបស់យើងហើយកម្លាំងទឹកហូរពីលើបាទនេះគឺជាមានទេសភាពបែបនេះបងប្អូនបាទហើយកម្លាំងទឹកគឺហូរខ្លាំងគ្រាន់បើដែរបងប្អូនបាទប្រហែលជានៅបែកខាងលើនោះមានផ្ទុកទឹកធំមកបងប្អូនបាទអញ្ចឹងហ
ពោរៀងគ្រាន់បើដែរហើយនៅក្នុងនៅក្រោមវត្តលូយើងនេះគឺមានដើមពលត្រីបាទហើយត្រីប្រហែលជាមានច្រើនបងប្អូនបាទអញ្ចឹងយើងបន្តទៅទៀតបងប្អូនបាទខ្ញុំមកដាក់បន្ថយកម្រិតកាមេរ៉ាបន្តិច1.3 បាទបងប្អូននោះគឺជាទស្សនវិជ្ជាបែកខាងលើបាទហើយយើងដើរចំហៀងទៅបងប្អូនបាទព្រោះនៅគៀននោះមាននៅកណ្ដាលផ្លូវនោះមានឡានមានអីចឹងនេះបងប្អូនទស្សនវិជ្ជាបែកខាងលើគឺចេះបាទហើយមានដើមពលត្រីបងប្អូនបាទទឹកហូរបាទទឹកហូរខ្លាំងបងប្អូនបាទនៅនេះអាចគេមកបបកត្រីបងត្រីបាទបងប្អូនមើលបែកខាងក្រោមនេះលូបាទនេះបងប្អូនបាទខ្លាំងបាទហើយខ្ញុំនឹងស៊ូមឲ្យបានធំចែកជូនបងប្អូនបានទេសនាកាលនោះហូរខ្លាំងដែរបងប្អូនបាទនេះចាក់ទៅទន្លេសាបដែរបងប្អូនចាក់ចូលទៅទន្លេសាបបាទហើយដាក់4ចុចទៅបងប្អូនបាទបងប្អូនកម្រិត4ចុចនេះមិនដែរបងប្អូនគឺទឹកហូរខ្លាំងបាទបាទនេះទីទឹកធំល្វឹងល្វើយបងប្អូនបាទខាងនេះគឺជាផ្នែកខាងលើដោយសារតែចរាចរណ៍ឡានច្រើនចឹងយើងអត់ឆ្លងទេតែចង់ឲ្យបងប្អូនបានឃើញទស្សនវិជ្ជាជាក់ស្ដែងទៅបែកខាងលើបាទវាទៅជាបែបនេះហើយនេះជារូបស្ពានបែបនេះបាទបាទក៏សូមអរគុណបងប្អូនដែលបានចូលទស្សនាវីដេអូរបស់ខ្ញុំកន្លងមកហើយបងប្អូនដែលបានឃើញវីដេអូថ្មីៗអញ្ចឹងបងប្អូនជួយ Subscribe ឲ្យផងបាទខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ